សិកាទឹមសុឯងនិងក្រុមគ្រួសារបងប្អូនកូនចៅទាំងអស់ក្នុងនោះមានលោកសំរតនានិងភរិយាព្រមទាំងកូនលោកសំរតនៈនិងភរិយាព្រមទាំងកូនលោកសារឿនវិជានិងភរិយាព្រមទាំងកូនលោកសារឿនសំណាងនិងភរិយាអ្នកស្រីសារឿនសាអែមព្រមទាំងកូនក្រុមគ្រួសារបងប្អូនកូនចៅទាំងអស់លោកមានប្រសាទោមโนសញ្ចេតនាជ្រះថ្លាក្នុងគុណនៃបត្រៃរតពុទ្ធរតធម្មរតសង្ឃរតនិងនឹករលឹកដល់គុណូបការៈនៃលោកអ្នកដែលមានគុណទាំងឡាយមានមេត្តាបិតាជីដូនជីតាកុមារគ្រូឧបជាយាចាញាតិកាទាំង7សន្តានទាំងប៉ុន្មានលោកបាននិមន្តប្រកូណាជាម្ចាស់ទាំង4ព្រះអង្គពីវត្តសារវ័នដៃជោសកាត់ជ័យជំនះឋានដូនពេញរាជធានីភ្នំពេញមកគង់រងប្រថាប់ក្នុងគេដ្ឋានរបស់លោកផ្ទាល់ដើម្បីធ្វើពិធីសូត្រមន្តចម្រើនព្រះប្រតិលើករាសីនិងសង្កតាចខេណានុប្រទានជូនដល់ឧបាសិកាទឹមសុអេងដែលលោកមានព្រះជន្មាទីខាយុ72ព្រះវស្សាឈានចូលដល់73ព្រះវស្សាក្នុងវេលាគ្រានេះក៏ដូចជាយកកងការមហាកុសលនេះផ្សាយឧទ្ទិសដល់វិញ្ញាណខណ្ឌប្រសាពងពោះលោកឪពុកសំសរឿនិងញាតិកាទាំង7សន្តានផងដែរបើហេតុដូច្នេះហើយក៏អញ្ជើញដល់អិសរាធិបតីសម័យដើមសទ្ធាទាំងអស់មានលោកឧបាសិកាទឹមសុអេងជាដើមសូមលោកតាំងចិត្តតាំងចេតនានឹករលឹកនៅគុណូបការៈនៃព្រះរតនត្រ័យកែវទាំង3ដោយបទថានមោសាតាគរិយខោតស្សៈអសរិន្ទោភគវៈតោចាតមហារាជីការហតោសកោទេវាសមាសម្ពុទ្ធសមហាព្រមយោកាសបញ្ញពុទ្ធាំងអារាធនង្គរោមិខ្ញុំព្រះករុណាចម្បាតសូមគោរពអារាធនាយាងគុណបារមីនៃព្រះសម្មាសម្ពុទ្ធទាំងឡាយគ្រប់ព្រះអង្គជាពិសេសគុណបារមីនៃព្រះសម្មាសម្ពុទ្ធទាំងឡាយទាំង5ព្រះអង្គដែលលោកបានត្រាស់ដឹងនៅនាកំឡុងក្នុងផតកັບនេះគឺប្រកបកុសលធម៌បកោណាកមនោព្រះកាសបោព្រះសមណគោដំបរមពុទ្ធោព្រះសិអាមេត្រីពធថ្លៃទាំង84000ព្រះធម្មខណ្ឌគុណប្រសង្ឃទាំងពីរប្រការសមតិសង្ឃក្តីអរិយសង្ឃក្តីសូមគុណបុណ្យដៃជះព្រះរតនត្រ័យកែវទាំង3និងវត្ថុស័ក្តិសិទ្ធិលោកយាងមកស្ថិតលើសេរសាទូលបង្គំយើងខ្ញុំទាំងអស់គ្នាសទាសោថៃភវន្តតុទេសូមសេរីសួស្តីកំណកលៀបជ័យសាច់ក្តីសុខគ្រប់ប្រការចូលកាត់ការចម្រើនកាត់ដល់អិសរាតបតីសម័យដើមសទ្ធាទាំងអស់មានលោកឧបាសិកាទឹមសុឯងជាប្រធាននៃលោកកាត់លៀបយោសបរិវារសុខេតាមហាចម្រើនជាលំដាប់ចាប់តាំងពីពេលនេះដល់រាបតរៀងតវងថ្វាយបង្គំ3ដងទេណាសក្គេកាមេចរូបេកិរិសិក្ខារតដេចន្ទលក្ខេវិមាននេតិបេរថេចគាមេតរវណកហនេគេវត្ថមិខេតេភូមិអាចាយន្តតុទេវាជាលខលៈវិសមេយខកន្ធពនីគាតដ្ឋន្តាសន្តិគេយ៉ាងមុនីវរវចនំសាធវោមេសំណន្តោបពិតយើងខ្ញុំហត្ថាប្រណម្យបង្គំវន្តាពោះអង្គអិនព្រមប្រយមរាជាវិចតលោកបាលាបរិយប្រទេសណៅកាលោកនាំជ័យយាមង្គលសួស្តីអនកាយលើកហាត់ខ្ញុំសូមប្រណិប័តថ្វាត់ថ្វាយស័កសមសម័យដើមការប្រាថ្នាឲ្យចាំង្គលតូចធំសំស័កលក្ខណាសូមយាងបារមីមានរិទ្ធខ្លាំងកាយលើផ្ទៃកលាកបគុណដែលជះអង្គស្ដេចទេវតាក្នុងឆកមាទិសទាំង8បង្គំវន្តាទេវតាបូព៌ាលោកឲ្យពោជ័យទេទាគ្នេតសិនរដីបស្ចិមក្មេថ្មីអាយដពីយប់ទេវតាឧត្តរគ្រប់ទេពនិកមកល្អគប់អេសានក្នុងគ្នាឈៀងរេបន្ទាប់យាងមកប្រញ្ញាប្រថាប់រក្សាទិសក្រោមទិសលើទ្រង់សពសារពើធ្វើជាអាជ្ញាញាតិមិត្តប្រុសស្រីបន់អស់ទេវតាក្រវានធានារសាយើងខ្ញុំបពិតអ្នកកាយអរុកអារៈជាទីពុំអ្នកស្នាក់នៅលើភ្នំគិរីបុព្វតាគុហាតូចធំយាងមកជួបជុំខ្ញុំថ្វាយបទនមស្ការអញ្ជើញបងបទសាក់សីបរាកតកំណត់អក្ខរាកាយចិត្តវជ័យដែលយើងពោលថាពេលនេះឯងណាប្រាថ្នាសុំសុខបពិតអ្នកកាយចពលាដល់ហើយនៅចំពោះមុខស្លាធម៌បាយសីលោកលៃរៀបទុកតាំងជាប្រមុខសុំសុខសួស្តីសេរីជ័យមង្គលចនិចនិរន្តរ៍ចាប់តាំងពីពេលនេះតារាបត តវងថ្វាយបង្គំបីដងទៅណាភុនតទេវសង្ឃេយោបបិទ្ធអស់ទេវបុត្រទេវធីតាដែលថិតថរសាតាំងតែពីភពផែនដែនប្រតិពីគិរីបរពតសមុទ្រខណ្ឌអៃដល់មកហេមវ័នជន់ព្រៃហេមពៀនជាឋានព្រះតបោះដោយជ្រោះគុកកុហៀមណ្ឌលប្រាសាទឋានវិមាននានាទោសទិសឆ្ងាយចិត្តពិតអស់ទេវតាលោកថែរក្សាព្រះមហាសេដ្ឋឆត្រសម្បត្តិរដ្ឋរាជធានីជាទីសពរមគង់ប្រជុំនៅកណ្ដាលចក្រវាឡានអស់ទេវតាលោកថែរក្សាស្ទឹងបឹងគង់ជាពងពោះបុព្វតាសាលាគិរីជ្រោះជ្រងជ្រលងដងព្រៃភ្នំទុរគុំសាខាលអាងសាលាទឹកថ្លាយងព្រៃស្រោងនឹងគុំភ្នំស្លោមស្លឹងស្ទឹងបឹងត្រពាំងស្រះស្រង់អស់ទេវតាលោកថែរក្សានាងគង្ហីបធនីជាទីគោរពប្រសពទៅដល់ឆកមាសួរទាំង6ជាន់ព្រហ្មលោក16ជាន់អាយន្តតុសមាគមេថៈយើងចំសងគោរពយើងអញ្ជើញអស់លោកចុះជួយពិភៈរក្សាប្រចាំការមានព្រះអាទិត្យព្រះច័ន្ទព្រះជាប្រកេតព្រះរាព្រះពុទ្ធព្រះប្រហោប្រសពព្រះសាប្រកេតព្រះកាបចតលោកបាលទាំង4គឺប្របាទថតរដ្ឋាវរលហកវរបក្ខកវេរៈស្ដេចគង់នៅជាន់ចាតមហារាជការព្រះតបោះអីសីសាលាព្រះមហេសីព្រះមេតល័យព្រះសីព្រហ្មរតព្រះយន្តកមាព្រះកង្ករណੰទាំងព្រះយមរាជាព្រះពុទ្ធស្នោការព្រះបរមេសូព្រះអីសូព្រះនារាយព្រះពេព្រះគេព្រះបរមសម្ដេចអមរិនឥន្ទ្រាធិរាជជាធម្មប្រជុំនៅតាវតੰសានអស់ទេវតាថែរក្សាភ្នំសត្វបរិភ័ណ្ឌទាំង7ជាន់តាំងតែពីភ្នំយុគកន្ធយសិនធករវកសុទស្សនៈនេមន្ទវន្តកៈអសកណអស់ទេវតាលោកថែរក្សាព្រះពុទ្ធសាសនាគ្រប់5000ប្រវសានៅអស់ទេវតាថែរក្សាព្រះនគរវង្សភបុរីស្រីក្រុងកម្ពុជាទាំងគ្រប់ភ្នំប្រជុំនៅស្ដេចចម្បាំងទាំងអង្គព្រះកុមាររាជទូទុនស្ងួនក្រងសម្ដេចព្រះសង្ឃយៈសម្ដេចកងចលិលៈកងជុំបទុមកុមារស្ថិតរក្សាគ្រប់ភ្នំគ្រប់ភូមិគ្រប់ស្រុកយើងខ្ញុំសូមគោរពយើងអញ្ជើញអស់លោកចុះជួយដោះទុក្ខភ័យឲ្យស្អាតកុំឲ្យមានឧត្តបាតនិងធ្វើពិធីចម្រើនព្រះជន្មលើករាសីជូនដល់បាសិកាទឹមសុអេងនិងសង្ឃតាតក្កណានៅប្រទានជូនដល់លោកឪពុកសំសរឿននិងក្រុមគ្រួសារញាតិកាបងប្អូនកូនចៅទាំងអស់ក្រែងពីវេលាគ្រាមុនឧបគុណណាយបាសិកាទឹមសុអេងកូនចៅទាំងអស់លោកខុសកងរំលងដោយកាយវាចាចិត្តចំពោះអស់លោកកាលពីវេលាថ្ងៃមុនខែមុនឆ្នាំមុននោះអស់លោកទាំងឡាយសូមលោកអត់ទោសប្រោះប្រានសូមទ្រង់ព្រះរាជទានទៅឯអនាគតសូមឲ្យបានទាន់ព្រះពុទ្ធព្រះសិអាមេត្រីបធរថ្លៃស្រីពុទ្ធសម្ភាព្រះអង្គបានត្រាស់ដឹងរួចសាច់កាលណាហើយយើងខ្ញុំព្រះអង្គសូមបានស្ដាប់ទាំងបទរហូតចេញពីព្រះពុទ្ធឱសូមទ្រង់មេត្តាប្រោះប្រានឲ្យយើងចំបានសម្រាប់អរហន្តកំចាត់កិលេសមាននិព្វានទៀងប្រាក៏ដងថ្វាយបង្គំបីដងទេណាក៏មកយ៉ាងវិញទៀតដល់គោរពអញ្ជើញដល់ដុំដួងពលឹងវិញនៅខណ្ឌមេដាបៃតាជីដូនជីតាគ្រូឧបជាយាយចាញាតិកាទាំង5ពិសដានទាំងប្រមាណតែលោកបានបាក់មែកចែកឋានទៅកាន់លោកខាងមុខហើយនោះក្នុងនោះមានលោកឪពុកសំសរិនជាបឋមជាប្រធានសូមគោរពអញ្ជើញលោកឪពុកជាទីគោរពសក្ការៈមកគង់នៅចាំមុខពភៈនៃយើងចំទាំងអស់គ្នាដើម្បីរងចាំធ្វើបទមសការសមាទានសិលស្ដាប់ប្រសង់ចម្រើននៅព្រះបរិត្តជាពុទ្ធជ័យមង្គលអនុមោទនាកងការមហាកុសលអំពីបាសិកាទឹមសុអេងនិងក្រុមគ្រួសារបងប្អូនកូនចៅរបស់លោកព្រមឲ្យបានសេចក្តីសុខសេចក្តីចម្រើនទទួលបានលាភជ័យហើយសូមលោកបានតកើតសុគតិភពជាប្រយោជន៍ភាពតរៀងទៅថាបើលោកបានសុខបានចម្រើនហើយលោកឪពុកហើយសូមលោកបែបពៈពោជ័យសេរីសពសាធុការពោដែលចាស់ជោគជ័យជូនដល់នោះអិសរាតបតីសម័យដើមសទ្ធារបស់ឧបាសិកាទឹមសុអេងក្នុងនោះមានលោកសំរតនានិងភរិយាព្រមទាំងកូនលោកសំរតនៈនិងភរិយាព្រមទាំងកូនលោកសរឿនវិជានិងភរិយាព្រមទាំងកូនលោកសរឿនសំណាងភរិយាព្រមទាំងកូននិងស្រីសរឿនស្អែមនិងកូនទេណាសូមឲ្យលោកបានសេចក្តីសុខកើតលាភយសបរិវារជួបប្រសពភពប្រទេសពុទ្ធពរបុណ្យសម្បត្តិ3កូនចៅប្រុសស្រីរបស់ឧបាសិកាទឹមសុអេងទាំងអស់ប្រាថ្នាពុទ្ធពរណាសម្បត្តិណាសូមបានសម្រេចដោយចិត្តបំណងបងប្រាថ្នាកំបីគ្លៀងគ្លាតឡើយនមោតស្សៈភគវៈតោអរហតោសម្មាសម្ពុទ្ធាសៈនមោតស្សៈភគវៈតោ តោអរហតោសម្មាសម្ពុទ្ធាសាពុទ្ធាងសរណង្កាឆាសរណង្កាឆាមិសង្ឃាំសរណង្កាឆាមិទុតិយំបេពន្ធាំសរណង្កាឆាបេធម្មងសរណង្កាឆាមិទុតិយំបេសង្ឃាំសរណង្កាឆាមិតតិយំបេពន្ធាំសរណង្មេតតិយំបេធម្មងសរណង្កាឆាមេតតិយំបេសង្ឃាំសកាយឆាមិតិបិសោភគវិអរហង្គសម្មាសម្ពុទ្ធោវៃជាចរណសម្បណ្ណោអនុត្តរោពុរិសធម្មសារថិសាថាទេវមនោសានងពុទ្ធោភគវិតិតាំងអរហតិគុណសង្ឃសេរសានមេមេតាញ់ចពន្ធាងអេមេហេសាការេចយាមិសវខាតោភគវតាធម្មសន្តន្តិកោអាកាលេកោអេហេបាសិកោអោតាំងវេតិតំពោវញ្ញោហេតិតាំងស្វាខាតាតិគុណសង្ឃនមេមេតាញ់ចធម្មងអ៊ីមេសាការេហេអចយាមិសុបដិបណ្ណោភគវតោសាវកសង្ឃោអុជបដិបណ្ណោភគវតោសាវកសង្ឃោញាភគវតោសាវកសង្ឃោសាមេจิបដិបណ្ណោភគវតោសាវកសង្ឃោយតិទាំងចតារិពុរិសយុគានិអានអេសភគវតោសាវកសង្ឃោអាហន័យយោបាហន័យយោតេខេណៃយោអញ្ចលិករណៃយោអនត្តរាំងបញ្ញខេតាំងហេតាំងសបដិបណ្ណាតិគុណសង្យតាំងសង្ឃាំងសេរសានមេមេតាញ់ចសង្ឃាំងអ៊ីមេហេអភិបោចយាមិព្រះពុទ្ធជាទីពឹងជាពុំនឹងសពសានតាព្រះអង្គកាលប្រាថ្នាធ្វើកសាងអស់កាលយូររាប់ដោយច្រានកន្យាហួកិតគូបានត្រាជាសាបញ្ញូត្រាជាគ្រូលើភពឋានធ្វើកម្មជាកំរសត្វនិកត្រាពុំបានតោកយ៉ាលំបាកប្រានខ្ញុំសូមអនសេរសាចិត្តប្រាថ្នាបង្គំថ្វាយព្រះពុទ្ធករណាសាទនោះជាទីពឹងសំកាលសាទតែងកាត់ស្លាប់បងប្រុសចំណងកម្មជាកុលវល់អន្តរក្នុងភពតូចនិងធំធំហេតុតែមិនដឹងធម៌ជាងចាស់ល្អសាទសោខំគឺព្រះពុទ្ធសែបសំចិត្តចំសូមនមស្ការនៅធម៌សត្វនោះឯងណាកាត់បងនៅអវិជ្ជាគឺបណ្ដាញកិលេសហើយព្រះសង្ឃអង្គសាវកមានសង្វរៈសទ្ធាត្រង់កបដោយគុណសិលត្រង់គឺសមានិងវិមត្តញាណកិលេសគ្មានក្នុងអាត្មាជាបញ្ញខេតាជនត្រូវការជាកុសលខ្ញុំសូមអនសេរសីដល់ព្រះរិយបុគ្គលជាបុត្រជាមង្គលដល់សំសានខ្ញុំសូមនមស្ការបង្គំគុណទាំងបីពោះលលំត្រៃលោកាសូមបន់ បានដល់យើងខ្ញុំណាពេញពោសមាធិរិយដូចជ្រសាធំតូលាយសូមឲ្យកំចាត់បងអពមង្គលទាំងឡាយឲ្យជាចិញ្ចាឆ្ងាយកុំបីមានដោយកម្លាំងអានុភាពបញ្ញលៀបជាប្រធានកងបុណ្យរិស័យមានសូមបានសានកុំមានមោះដោយគុណនមស្ការសូមអានិសង្សនោះដាក់ដល់ឋានព្រះនិព្វាននងយើងខ្ញុំសូមថ្វាយបង្គំចំពោះព្រះបរមចេតិយព្រមទាំងប្រសារីនិងមហាពោធិព្រឹកដែលគនឹកដោយលំអត់លំអោនចិត្តបរិសុទ្ធលើកកំបងអញ្ជលីនិងព្រះពុទ្ធរូបតំណាងអង្គប្រមុននេះដែលឋិតឋានានានោះទាំងអស់ដោយដៃចំណៃគុណព្រះមានបុណ្យប្រសាពោះដែលតែងតែរំលោះរំដោះទុកភ័យអន្តរាយសូមឲ្យខ្ញុំបានសោកឃ្លាតចាត់តុងសានត្រូវតចិនឆ្ងាយសូមឲ្យคลายមកជាមិត្តសូមទាន់ព្រះអរិយមេត្រីថ្លៃវិសិទ្ធសូមបានឃើញធម៌ពិតប្រាថ្នាដោយអានុភាពនៃកិរិយានមស្ការថ្វាយបង្គំសូមឲ្យកំចាត់បងនៅឧបទ្រពទាំងឡាយទាំងពួងទាំងសេចក្តីអន្តរាយជាអនេកជោឲ្យវិនាសទៅកំបីមានសែសឡាយសូមសពសាធុការជ្រះថ្លាអនុមោទនាដោយដៃជះនៃបត្រៃរដ្ឋពុទ្ធរដ្ឋធម្មរដ្ឋសង្ឃរដ្ឋដោយដៃជះកិច្ចនមស្ការចំពោះគុណព្រះរតនត្រ័យកែវទាំង3គុណមេដាបិតាសូមដៃជះបារមីបីបាច់ថែរក្សាការពារលោកបាសិកាទឹមសុអេងក្នុងជនមាទីខាយុ72ប្រវសាឈានចូល73ប្រវសាឲ្យមានសេចក្តីសុខសេចក្តីចម្រើននិងជូនពរជ័យសិរីមង្គលវិបុលសុខមហាប្រសើរប្រោះព្រំប្រសិទ្ធិពលីកាជូនដល់កូនចៅប្រុសស្រីទាំងអស់ឲ្យលោកកើតកាលពេញគុំតិចតិជនសុខដុមរមនារកស៊ីទទួលទានមានបានកើតកាលចាប់តាំងពីពេលនេះដល់តរៀងតវតែសូមបែរមុខទៅ